The Voice Kids Cambodia រដូវកាលទី2ឧបត្ថម្ភផ្ដាច់មុខជាពិសេសពុំធ្លាប់មានដោយរថយន្ត Mazda ឥឡូវនេះសូមបន្តជាមួយកុមារីវ័យ11ឆ្នាំម្នាក់នេះវិញម្ដងនាងមកពីខេត្តកំពង់ចាមចាំមើលតែនាងតូចម្នាក់នេះមានទឹកដមសម្លេងអែមដូចជាទឹកអំពៅឬយ៉ាងណាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះឌីស្រីដាមានអាយុ11ឆ្នាំរៀនថ្នាក់ទី5កោ2នៅសាលាបឋមសិក្សាឫស្សីកែវអបអរសាទរដែរបានចូលនៅក្នុងវគ្គ Diploma Audition មិនដែរអារម្មណ៍ពេលនេះខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តព្រោះខ្ញុំអាចបំពេញបំណងរបស់ខ្លួនឯងបានហើយអ្នកដែលចម្រាញ់ទឹកចិត្តខ្ញុំមានខ្ញុំខ្លួនឯងប៉ាម៉ាក់ប្អូនមីងពូហើយនឹងមីងមីងអ្នកចិត្តខាងអបអរសាទរសេនាគួយខ្លាញ់ខ្ជិតជឺណាសេនាខ្លាហានមែនតើចុះនេះណាគេកន់ប្អូនអូនម៉ាក់ប៉ាហើយនឹងប្អូនដូចគ្នាណាប្អូនអូប្អូនចដូនមួយមកផ្ដល់កម្លាំងចិត្តឲ្យហើយខាងនេះចេះជៀងអត់ណាអត់ចេះតែខ្ញុំឡើងខ្ញុំចង់ខ្លាចទៅជាអ្នកសិល្បៈមួយរូបដោយសារខ្ញុំចង់ខ្លាចជាអ្នកសិល្បៈមានគេគាំទ្រច្រើនមានគេចូលចិត្តស្រឡាញ់អាណិតហើយនឹងយើងនឹងខ្លាចជាកុមារមួយរូបដែលក្លាហាននៅលើប្រទេសកម្ពុជាអញ្ចឹងកូនត្រៀមខ្លួនហើយណាត្រៀមខ្លួនហើយចេញដំណើរ1 2 3យេអូចាសុំពរពីឪពុកម្ដាយចាកូនស្រីចាបាយបាយក្នុងថ្ងៃនេះខ្ញុំនឹងចេញសមត្ថភាពឲ្យអស់ពីក្នុងខ្លួនរបស់ខ្ញុំហើយនឹងធ្វើឲ្យខូចទាំង3គោះបេតុងយករុកនឹងខ្ញុំឥឡូវត្រៀមខ្លួនឯងទៅសង្ឃឹមទៅបានអត់ស្លាញ់ខូចមួយណាមីអសកុនកញ្ញាយេអូខេស្នាងល្អស៊ូស៊ូខ្មែរអ្នកស្នេហ៍ឬមួយអ្នកក៏ហួរដល់លេស្រីខ្មែរ
ីស្រីដាមានអាយុ11ឆ្នាំអាយុ11ឆ្នាំហើយគាត់មកនៅភ្នំពេញឬមួយក៏មកពីខេត្តខ្ញុំនៅភ្នំពេញអញ្ចឹងនៅភ្នំពេញយោហើយអ្នកណាមកលើកទឹកចិត្តខ្លះថ្ងៃនេះប៉ាម៉ាក់ហើយនឹងប្អូនហើយនឹងប្អូនស្រីជារុំមួយមានប្អូនស្រីជារុំមួយទៀតអ្ហ៎ចាំប៉ាម៉ាក់ចេះច្រៀងអត់ប៉ាម៉ាក់ចេះចេះច្រៀងគាត់មានប្រហាត់ខ្លះខ្លះហ៎គាត់ប្រហាត់អញ្ចឹងហ៎ហើយប៉ាម៉ាក់ប្រហាត់ហើយក្មួយចេះច្រៀងចេះហាត់ខ្លួនឯងខ្លះអត់ខ្ញុំចេះខ្លួនឯងខ្លះខ្លះហើយប៉ាជួយបរិញ្ញខ្លះអញ្ចឹងចាហើយឥឡូវបានមកដល់ឆាកហ្នឹងមិញចង់សួរក្តីសម័យរបស់ក្មួយមើលចាចង់ធ្វើអីធំឡើងចង់ធ្វើអ្នកសិល្បៈសិល្បៈចាសិល្បៈហ្នឹងមានច្រើនផ្នែកចាមានផ្នែកចម្រៀងមានផ្នែកល្បាំមានផ្នែកអីអញ្ចឹងណាចាចាឥឡូវនិយាយចំចំហ្មងខ្ញុំចង់ធ្វើតារាចម្រៀងអូហយចង់ធ្វើតារាចម្រៀងចានិយាយទៅសំឡេងមួយគឺថាមានគេហៅថាភាពមញាក់មញាក់នៅក្នុងហ្នឹងណាចាមានភាពមញាក់មញាក់នៅក្នុងហ្នឹងប៉ិនប្រសពទៅតាមបទចម្រៀងហើយបទចម្រៀងមួយហ្នឹងខ្មួយបកស្រាយមកគឺមានអារម្មណ៍ថាលោកមកហ្មងសំឡេងខ្មួយគឺរំទៅតាមបទចម្រៀងហ្នឹងហ្មងគឺឲ្យទស្សនិកជនទាំងអស់សប្បាយមែនតើចាមិញពេញចិត្តខ្លាំងមែនតើចាអរគុណមិញសេដាភ័យអត់អត់អត់ភ័យទេណោះបាហានណាចាចាចម្រៀងមួយបទនេះគឺត្រូវការកាយវិការកម្មិចកម្មើមផងហើយត្រូវប្រើកម្លាំងច្រើនក្នុងការស្រែកច្រៀងអញ្ចឹងសេដាធ្វើបានល្អណានៅក្នុងចម្រៀងមួយបទហ្នឹងហើយការរៀបចំខ្លួនបានស្អាតណារៀបចំខ្លួនឲ្យម៉ាក់ម៉ាក់អ្នករៀបចំខ្លួនឲ្យស្រឡាញ់អត់ពេញចិត្តខ្លួនឯងអត់ស្រឡាញ់ចាចាល្អមែនតើចាហើយមើលទៅអត់មានការភ័យខ្លាចអញ្ចឹងហើយថ្ងៃនេះគឺសេដាទទួលបាននៅការចាគូប៊ូតុងរហូតដល់ទៅ2ណាចាអញ្ចឹងត្រូវធ្វើការសម្រេចចិត្តឲ្យពេលហ្នឹងអូខេចាពូសូណូបញ្ចេញក្បាច់មកក្មួយដាត្រូវទេដាក្មួយដាវដាវដាវអូយឈ្មោះក៏ប្រុសដែរឈ្មោះស័កសមនឹងពូហ្មងនេះមែនណាโซโนดาวណែមើលឃើញកសែភ្នែកពូហ៎យើងមិនបាច់បាច់មើលចិត្តឯងយើងគ្រាន់មើលពីចម្ងាយដើម្បីយកជានិស័យឲ្យហើយណាព្រោះទីទៀតក្មួយមកនេះតាមិនអញ្ចឹងទីទៀតក្មួយបានមើលកាន់តែចិត្តហ៎ឥឡូវយើងសម្អាតសម័យគ្នាឲ្យមើលសាកសិនសាកគិតថាបើសិនជាក្មួយនៅធីមរបស់ពូណោនៅធីមរបស់ពូពូកំពុងតែរកអ្នកដែលមានសមត្ថភាពអញ្ចឹងបែបអញ្ចឹងអញ្ចឹងយកមកបន្ថែមទៀតដើម្បីដឹកដៃទាំងអស់គ្នានឹងឡើងទៅវគ្គដាច់ព្រាត់ណាពូជឿជាក់ថាដាវធ្វើបានជឿជាក់លើពូចោះពូនឹងជួយដាវឲ្យដល់ចំណុចដែលដាវចង់បានហើយក៏វាជាមោទនភាពមួយចំពោះគ្រួសាររបស់ដាវដូចគ្នាណាអូខេអូខេពូសនោមិញនិយាយតែរឿងកសែភ្នែកតែអត់បាននិយាយថាក្មួយជាងប្រុសបែបម៉េចទេអញ្ចឹងពូសូរ៉ូក៏អត់ដឹងអំពីចាតិចនិចនៃការជ្រៀងប្រហែលទេគាត់បានត្រឹមតែសង្ហាអញ្ចឹងយកខ្សែភ្នែកទៅតាក់ក្មួយអញ្ចឹងណាហ្នឹងហើយឥឡូវបងខ្ញុំយកមីងបងខ្ញុំយកពូសូណូមីងអញខូចចិត្តអត់ខូចចិត្តហើយចាប់បងខ្ញុំយកមីងលីសាពូសូណូខូចចិត្តអត់ពូសូណូទៅសម្រាប់ខ្លួនហ្មងអូតើលឿនរត់មកជួយពូរត់មកជួយពូដាវជួយបងផងដែរជួយអូជួយពូផងដាវពូសំដាយយឺនពូសំដាយ
ៃចាណាគេឡើយដែរមិនដែរមិនក៏ថាមើលតែប៉ុណ្ណេះទៅបានហើយគាត់ណាក្មួយនិយាយប៉ុណ្ណឹងណាគាត់បាក់ទឹកចិត្តរហូតដល់ទុនជង្គង់សួរថាគាត់ទៅមើលថែក្មួយបានអត់ឥឡូវគេទុនជង្គង់ចំពោះមនុស្សដែលខ្លួនឯងស្រឡាញ់សួរថាតើមានបុរសណាដែលលើកជង្គង់មុខមនុស្សដែលខ្លួនឯងស្រឡាញ់វាតោះថាស្រឡាញ់ទៅគេលើកជង្គង់ណាមួយអីចាចាសំដែងមនុស្សប្រុសកុំឆាប់ជឿពេកសំដែងព្រៀនសំដែងមនុស្សប្រុសកុំឆាប់ជឿពេកចាចាគេចាក់គ្នាយើងហើយនៅខាងណាឲ្យប្រកាសបងផ្អែមណាស់មួយផ្អែមណាស់ផ្អែមមែនតើចាប៉ុន្តែមួយត្រូវដឹងថាមួយសម្រាប់ចាត់ឲ្យច្បាស់លាស់ណាតិចតិចនៅការច្រៀងចាមួយគាត់មើលមកគឺប៉ាកែហ្មងមីងនីសាក៏ប៉ាកែហើយស្អាតទៀតចាគូសូណូក៏ប៉ាកែហើយសង្ហាទៀតមីងក៏ពិបាកសម្រាប់ចិត្តជំនួសសេដៅដែរប៉ុន្តែមីងកញ្ញាក៏ស្អាតហើយឈៀងព្រោះទៀតអរគុណច្រើនមីងអរគុណអញ្ចឹងឥឡូវយើងសហការគ្នាជ្រើសរើសខូចមួយរូបដើម្បីឲ្យសេដៅអាចទៅដល់វែងឆ្ងាយទៀតអូខេឥឡូវដើរឡើងលើវិធីការធ្វើការសម្រាប់ចិត្តណាធ្វើការសម្រាប់ចិត្តជាមួយមីងស្រីគាត់ឆ្លាតមើលដឹងថាពូសូណូអត់រឹងមាំទេពូសូណូចិត្តបងពូសូណូខ្វាច់ចាំខ្ញុំអូខេចាំខ្ញុំជួយអត់ដាវមួយនៅសល់ដាវ100ទៀតអាយ៉ាយ៉ាអូអូលោយអញ្ចឹងបានគ្នាអត់សូវយកនោះហ្នឹងឯងសំដីពិតមកគេមានដាវច្រើនណាស់ក្មួយអើយមកពីដើររើសយកនីសាយើងនិយាយលោកចិត្តខ្លួនឯងទេមែនទេបងប្អូនអានេះវាជារឿងធម្មតាអូខេឥឡូវស្វាគមន៍មកកាន់ធីមនេះនីសាដល់កន់ចាទៀតៗនេះពូខាងនេះកុំខោចិត្តដល់ពូចាំជាតិក្រោយចាំខ្ញុំយកទៀតទៀតទៀតខាងនេះដៃខាងនេះខាងនេះកម្មវិធី The Boy Kid Season 3ជាតិក្រោយមុននឹងសម្រាប់ចិត្តពូប៊ូតុងខ្ញុំបានសម្លឹងទៅផ្លូវវែងឆ្ងាយបើទោះបីជាប្រជែងជាមួយនឹងខូចសូណូក៏ខ្ញុំខំប្រឹងប្រជែងយកឲ្យបានយេឈ្នះខុយសូណូទៀតហើយណាសบายចិត្តមែនតើអូអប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 មកដូចបំណងណាកូនដាវម្នាក់មកចាអរគុណច្រើនឥឡូវបានជោគជ័យទៅវគ្គបន្តទៀតអញ្ចឹងកូនឯងមកខាត់បន្ថែមណាដើម្បីឲ្យកាន់តែជោគជ័យកាន់តែល្អជាងមុនហើយកុំភ្លេចការសិក្សានឹងណាកូនអូខេអរគុណច្រើនចាអរគុណកូនចាThe Voice Kid Cambodia រដូវកាលទី2ឧបត្ថម្ភផ្ដាច់មុខជាពិសេសពុំធ្លាប់មានដោយរថយន្ត Mazda ផ្ដល់អារម្មណ៍ញប់ស្ញែងភាពលេចធ្លោនិងកិត្យានុភាពក្នុងការបើកបរ Mazda នាំចូលផ្ដាច់មុខដោយ AGB Auto